កាលមុនពេលយើងបើខ្ញុំសួរអ្នកទាំងអស់នេះមានបទពិសោធន៍នេះនៅពេលដែលគេជីកដីតាមភូមិជីកបន្លាយតាមភូមិណាពួកខ្ញុំវិញឲ្យតែគេបានគេជីកបន្លាយអីអូទៅហើយអត់មានខ្លាចអត់មានយល់ពីសុវត្ថិភាពអីទេកាលជំនាន់ហ្នឹងអត្រាអីអាសនីគេមកជីកបន្លាយជីកអីហ្នឹងឬក៏ចាស់ចាស់គាត់ប្រើជីកគាត់និយាយថាគាត់ជួយគ្នាទៅវិញទៅមកក្នុងភូមិណាគាត់ជីកបន្លាយប្រើប៉ែលណា ប្រើប៉ែលជីកបន្លាយហ្នឹងទៅដល់ប្រហែលថ្ងៃទេហើយក្មេងៗឲ្យតែបានគេជីកបន្លាយមួយមួយគឺទៅគោះដីឥដ្ឋយកមកសង់ធ្វើស្អីធ្វើគោធ្វើអីហ៎ធ្វើឲ្យហាលសបាយអញ្ចឹងបើណាអឺมันប្រកាសថាតើតាយើងមករស់នៅទីក្រុងតើតារស់នៅប្រទេសជឿនលឿនបានសបាយឯងអឺអ្នកទាំងអស់គ្នារស់នៅកន្លែងណាក៏ដោយយើងធ្វើការនៅប្រទេសគេកូនកូនយើងកើតនៅប្រទេសថៃកើតនៅប្រទេសផ្សេងផ្សេងយើងមានអី អឺកន្លែងតូចកន្លែងធំប៉ុណ្ណាឲ្យគាត់នេះប៉ុណ្ណឹងព្រោះថាមួយឆ្នាំមួយឆ្នាំអឺពួកគាត់ធំលឿនហើយក្មេងៗដូចខ្ញុំនិយាយចឹងអត់ចាំបាច់អី fancy អត់ចាំបាច់អីហឺហានេះទេគាត់ថាលុយកាក់វាសំខាន់ប៉ុន្តែបើយើងអត់មានអឺយើងមានប្រមាណយើងធ្វើប៉ុណ្ណឹងយើងអត់មានលុយទិញគ្រឿងប្រដាប់ដាកូនលេងគឺយើងច្នៃប្រឌិតទៅតាមហ្នឹងទៅហើយអឺ សម្រាប់កូនកូនពួកខ្ញុំក៏អត់មានទោះបីជារស់នៅប្រទេសកាណាដាមែនក៏ប៉ុន្តែក៏មិនទំនើងឲ្យទិញឲ្យគាត់រហូតដែរទៅភាគច្រើនទិញទៅផ្សារមួយរៀលអីហ្នឹងគ្រឿងលេងតាមមួយមួយរៀលពីររៀលអីហ្នឹងគេសប្បាយចិត្តហើយហើយរាល់ឆ្នាំគឺគ្រឿងលេងរបស់ពួកគេហ្នឹងគឺបានមកពីមីងពូតាយាយអីពេលបុណ្យគ្រីស្មាស់ឬក៏បុណ្យខួបកណ្ដាលដីគេនឹងឯងហើយបើជាប្រចាំអឺពួកខ្ញុំកម្រទិញឲ្យក៏ទោះបីជាមានកន្លែងក្មេងលេងក៏ដោយសបោក៏ដោយ ពួកខ្ញុំច្រើនតែទិញមួយអីចឹងទៅយូរយូរនៅឃើញទិញឲ្យឯមួយចឹងទៅហើយពួកយើងត្រូវតែគិតទៅលើអាលុយកាក់យើងសំទុកឲ្យគាត់រៀនទុកឲ្យគាត់អីផ្សេងផ្សេងទៀតចឹងណាហើយបើសិនជាយើងចំណាយលុយអស់នឹងទៅទិញគ្រឿងគាត់លេងយើងខ្លាចតពេលគាត់ធំទៅយើងអត់មានលុយឲ្យគាត់ទៅរៀនចូលក្នុងសាកលវិទ្យាល័យអីទៅវាពិបាកហើយអញ្ចឹងតើយើងកាត់ពីមួយកន្លែងពីមួយកន្លែងទុកមួយកន្លែងចឹងទៅបើសិនជាឲ្យមានលុយយកទៅទិញគ្រឿងលេងឲ្យគាត់ហងទុកឲ្យគាត់រៀនផងនាំគាត់ដើរលេងផងគឺវាអត់អាចទៅរួចអញ្ចឹងយើងធ្វើទៅតាមអ្វីដែលយើងមានហើយកុំឲ្យយើងគិតថាយើងតូចចិត្តអីចឹងណាព្រោះភាគច្រើន